បាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ដែលចូលមកកាន់បាទ Channel Studio Micro ឆ្នៃបាទថ្ងៃនេះយើងមកបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការកាត់សំឡេងខ្យល់ឬក៏សំឡេងរំខានចេញពីសំឡេងច្រៀងរបស់យើងបាទដែលយើងអាត់នៅកន្លែងដែលអត់មានបន្ទប់បាទ Studio ដូចគេបាទជា Studio វាលស្រែបាទ Studio ឆ្នៃអញ្ចឹងយើងច្រៀងតាមដុកតាមព្រៃបាទតាមអង្គន់អាចអីជាដើមទៅវាមានសំឡេងបាទសំឡេងមករំខានអញ្ចឹងយើងទៅមើលទាំងអស់គ្នាជាដំបូងគឺយើងត្រូវមានកម្មវិធីមួយដែលមានឈ្មោះថា Adobe Audition បាទសម្រាប់ខ្ញុំប្រើ version 2021ដែលជា version 14បាទជា version ចុងក្រោយបាទនៅពេលដែលបើកកម្មវិធីនឹងមកហើយវាមានមុខមាត់បែបនេះបាទមុខមាត់រៀងប្លែកបន្តិចសម្រាប់អ្នកដែលមិនទាន់ចេះប្រើបាទអញ្ចឹងយើងរៀបចំមកបាទរៀបចំមុខមាត់វាស្អាតអញ្ចឹងមកទៅមកយើងទៅកន្លែង file ហើយរើសពាក្យថា import file បាទយើងទៅរើសបាទសំឡេងដែលយើង record មកបាទគឺយើងថតមកហ្នឹងយើងថតនឹងទូរស័ព្ទក៏បានថតនឹងអីក៏បានថតមកពីកន្លែងណាក៏បានថតដោយឧបករណ៍អីក៏បានអញ្ចឹងយើងបានសំឡេងមកហើយយើងយកមកចូលនៅក្នុងកុំព្យូទ័រហើយយើងធ្វើការ open ដើម្បីចូលនៅក្នុងកម្មវិធីនេះតែម្ដងបាទដូចខ្ញុំនេះអានេះខ្ញុំថតនៅណាទៅផ្លេចបាទក្នុងផ្ទះបាទប្រហែលជាថតក្នុងផ្ទះតែសំឡេងរំខានវាចូលមកអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាវាមានស្ដីរំខានខ្លះផ្លូវស្នេហ៍ដែលខំពុះពៀដើរដល់ចំណុចវងវែងធ្វើដំណើរតែឯងគេមិនដែលខ្វល់បាទយើងសង្កេតឃើញថាមានសំឡេងខ្យល់បាទខ្យល់នឹងចូលមកច្រើនបាទនៅចុងនៅដើមនេះអញ្ចឹងខ្ញុំធ្វើការលុបអានេះចេញសិនចុចពុំ delete នៅលើ keyboard បាទអញ្ចឹងលុបអានឹងចេញបន្តិចបាទចំពោះសំឡេងខ្យល់នៅដើមដំបូងនេះគឺយើងនឹងធ្វើការលុបចេញបាទដោយធ្វើការ select បាទនៅកន្លែងនេះបាទយើងអូសយកមកអូសវាអញ្ចឹងមកបាទបន្ទាប់មកយើងចូលទៅកាន់ effect បាទហើយរើសពាក្យថា noise បាទ reduction បាទឬ resolution ស្អីគេហ្នឹងឯងបាទ cap noise print បាទនៅកន្លែងនេះយើងជ្រើសខាងលើឬចុចនៅលើ keyboard ដែលមានពាក្យថា shift អក្សរ P បាទបូកនឹងអក្សរ P ចុចមកបាទនៅពេលដែលយើង select បែបនេះមានន័យថាសំឡេងខ្យល់នៅក្នុងចំណុចបាទមួយចំណុចនេះគឺនឹងត្រូវបានលុបបាទនឹងត្រូវបានលុបហើយសំឡេងខ្យល់ដែលឮសន្ធឹកបាទដែលឮសន្ធឹកសំឡេងដូចកន្លែងដែលយើង select នេះវានឹងបាត់ដែរបាទនៅក្នុងសាច់ភ្លេងច្រៀងដែលយើងច្រៀងនេះបាទនៅក្នុងសាច់ភ្លេងនេះគឺវានឹងបាត់ទៅតាមអ្វីដែលយើង select នៅកន្លែងនេះបាទអញ្ចឹងអាណាដែលមានដូចគ្នាគឺវានឹងបាត់ទៅទាំងអស់អញ្ចឹងបន្ទាប់មកយើងចុច Control A បាទចុច Control ហើយអក្សរ A គឺមានន័យថាយើងរើសទាំងអស់បាទយើងរើសទាំងអស់អំបញ្ញមិញហ្នឹងគឺយើងធ្វើការ print យើងធ្វើការ print សំឡេងកន្លែងនេះមានន័យថាឲ្យកម្មវិធីហ្នឹងវាចាប់សំឡេងខ្យល់មួយចំណុចនេះហើយបើមានខ្យល់នៅក្នុងសាច់ភ្លេងទៀតហ្នឹងគឺវានឹងធ្វើការកាត់ចេញទាំងអស់អញ្ចឹងទៅមកយើង select ទាំងអស់មកយើងទៅកន្លែង effect ម្ដងទៀតហើយជ្រើសពាក្យ noise indel បាទនៅកន្លែង noise reduction នេះទៅមកយើងជ្រើស noise reduction process បាទនៅខាងក្រោមបាទវានឹងចេញផ្ទាំងឈួតនេះមកមួយបាទដែលប្រាប់ថាសំឡេងដែលយើងត្រូវកាត់គឺវាលើសខ្សែបន្ទាត់នេះបាទនេះលើសបន្ទាត់នេះមកខាងលើបន្តិចអញ្ចឹងយើងចង់ឲ្យវាបាត់ទាំងអស់យើងអាចលើកបន្ទាត់នេះទៅលើបន្តិចក៏បានដែរប៉ុន្តែយើងចិត្តតិចបាទធ្វើម្ដងបន្តិចម្ដងបាទម្ដងមួយ step មកយើងធ្វើការ apply program វានឹង process ឲ្យយើងបាទឥឡូវយើងមកកលេចមើលទាំងអស់គ្នាបាទនេះសលេងខ្យល់មិញមែនអត់យើងមកស្ដាប់មើលមកបាទវាអត់ទាន់បាត់ល្អទេអត់ទាន់បាត់ល្អយើងធ្វើម្ដងទៀតបាទអញ្ចឹងយើងធ្វើទៅលើវាបាត់បាទ select ពីចឹងមកចុច control noise reduction cap print បាទ
tụi mớiយើង select all បាទ Ctrl A ដើម្បីធ្វើការ all ហើយមកម្ដងទៀតបាទ process ហើយ apply យកទៅហើយពឹបបាទយើងឃើញថាវាបាត់អស់ហើយបាទនេះបាត់អស់ហើយយើងមកស្ដាប់មើលបាទស្ងាត់ឈឹងម្ដងប៉ុន្តែវានៅដូចជាមានមកខ្យល់ទៀតឈិកបន្តិចអញ្ចឹងយើងធ្វើម្ដងទៀតបាទដែលទេបាទ Caption Ctrl A កុំភ្លេច Ctrl A អ្នកទាំងអស់គ្នាដើម្បី select យកទាំងអស់ទើបមកបានយើងធ្វើការ process នេះគឺសំឡេង noise បាទឬក៏យើងហៅថាសំឡេងខ្យល់សំឡេងរំខានចូលមកក្នុងសាច់ភ្លេងរបស់យើងស្ដាប់ម្ដងទៀតបាទឃើញថាស្អាតហើយបាទស្អាតផ្លូវស្នេហ៍ដែលខំពុះពីដើរដល់ចំណុចវង្វេងធ្វើដំណើរតែឯងគេមិនដែលខ្វល់តស៊ូលះបង់គ្រប់យ៉ាងហត់ណាស់ខ្ញុំទទួលស្គាល់ហេតុផលព្រោះអ្នកសំខាន់លើគ្រប់អ្វីបាទសម្រាប់សំឡេងនេះខ្ញុំអាត់មកនៅទូរស័ព្ទដៃផងដែរអញ្ចឹងវានៅមានចំណុចខ្លះទៀតយើងអាចមកស្ដាប់មើលហើយធ្វើអញ្ចឹងរហូតដើម្បីឲ្យវាបាត់បាទដូចនៅចំណុចនេះគឺវាមានសំឡេងគឺបន្តិចអញ្ចឹងយើងមកធ្វើទៀតមកយើងទៅ noise reduction ហើយ capture print ចុច Ctrl A បន្ទាប់មកទៅ effect ម្ដងទៀតហើយ process យកតែម្ដងបាទបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់អ្នកទាំងអស់គ្នាអាចខាវីដេអូមើលបន្តិចមកបាទឃើញទេសំឡេងមិញកន្លែងទៅសាច់ភ្លេងដែលយើងមើលឃើញមិញទៅណាបាត់ហើយឥឡូវមកស្ដាប់សាមើលផ្លូវស្នេហ៍ដែលខំពុះពីដើរដល់ចំណុចវង្វេងធ្វើដំណើរតែឯងគេមិនដែលខ្វល់អូខេអាប់ដេតមិនធ្វើវាឥឡូវយើងមក check នៅកន្លែងនេះទៀតបាទនៅខាងដើមភ្លេងយើងឃើញសលេងនៅកន្លែងនេះសលេងនៅកន្លែងនេះយើងអាចស្ដាប់មើលហើយនៅកន្លែងនេះយើងនឹងឮគឺតិចបាទអាហ្នឹងគឺជាវិធីសម្អាតសំឡេង noise បាទសំឡេងរំខានបាទចុច Ctrl A select all ហើយយើងធ្វើការបាទ noise reduction បាទគឺយើងសម្អាតបាទសម្អាតឲ្យស្អាតទៅបើនៅតែมันស្អាតអញ្ចឹងទេយើងអាចយកទៅលុបបាទនៅក្នុង Cubase បន្ថែមបាទនេះស្អាតហើយបាទយើងឃើញបន្ទាត់នេះអត់មានសំឡេងរំខានទេបាទមានតែសំឡេងគូយន្តបើកនៅមុខផ្ទះបាទរំខានអូខេឥឡូវយើងសាកស្ដាប់សំឡេងដ៏សែនអួលអាចរបស់ខ្ញុំម្ដងទៀតមើលផ្លូវស្នេហ៍ដែលខំពុះពីដើរដល់ចំណុចវង្វេងធ្វើដំណើរតែឯងគេមិនដែលខ្វល់តស៊ូលះបង់គ្រប់យ៉ាងហត់ណាស់ខ្ញុំទទួលស្គាល់ហេតុផលព្រោះអ្នកសំខាន់លើគ្រប់អ្វីខ្ញុំតែងទុំគេសំខាន់គេវិញទុកខ្ញុំរំខានគុំពីក្រុមយ៉ាងតែគ្មានលទ្ធផលហត់កាយក៏មិនដែលគិតហត់ចិត្តខ្ញុំមិនដែលខ្វល់ព្រោះចង់ឲ្យដើរដល់ចំណុចត្រូវការហើយត្រូវឈឺដល់ណាព្រោះក្នុងសម្ពាធឯកាបើស្នេហានេះលៀងបងតែម្ខាងបាត់ភ្នែកលួចយំក្នុងចិត្តធ្វើដូចខ្លួនឯងខ្លាហានតែភ័យពិនក្រុមយ៉ាងឈឺហួសនិស័យបាទអញ្ចឹងខ្ញុំបានចាប់បានមួយចំណុចទៀតគឺនៅកន្លែងនេះបាទនៅកន្លែងនេះគឺវាមានសំឡេងខ្ជិមុននឹងដល់សំឡេងច្រៀងបាទគឺវាមានខ្ជិចូលមកបន្តិច
បាទដៃមកខាងកាន់មីក្រូទៅឲ្យបានប្រើ keyboard ក្នុងការបរិយាអញ្ចឹងណាពិបាកបន្តិចបាទអញ្ចឹងយើងត្រឹមចាំមើលទៅបាទនេះជាការចែកម្លែកពិសេសមួយដែរបាទនៅកន្លែងនេះយើងស្ដាប់មើល បិទភ្នែក បាទវាលឺខឺបបន្តិចណាវាលឺខឺបបន្តិចខ្ញុំ select សិតថ្មីអ្នកគ្នាស្ដាប់គាត់ជាលឺទុំគប់បន្តិច capture print មកនេះ capture print ហើយ control A select all ទៅម្ដងទៀត noise reduction បាទ apply យើងចាំមើលកន្លែងនេះចាំមើល process រួចនេះសលេងពោកទៅណាឲ្យឃើញពោកតិចហ្នឹងហើយសលេងរំខានបាទគេស្អាតដែរណានេះជប់មានពោកហើយបាទស្ដាប់ម្ដងទៀតតែម្ខាងបិទភ្នែកលួចយំក្នុងចិត្តធ្វើដូចខ្លួនឯងខ្លាហានតែពីពិនក្រុមយ៉ាងឈឺហួសនីស័យបាទចប់ហើយត្រូវឈឺដល់ណារស់ក្នុងសម្ពាធឯកាបាទរបៀប export បាទយើងធ្វើការ export វាយកទៅម្ដងបាទ file នេះយើងបានសម្អាតស្អាតហើយអញ្ចឹងយើងសេមកសម្ពាធឯកាសម្ពាធឯកាដាក់សម្ពាធបាទណា folder save folder save យើង save នៅក្នុងណាបាទ select save មកបន្ទាប់មកយើងឆេងបាទនៅកន្លែងនេះបើសម្រាប់សំឡេងច្រៀងគួរតែរើស48ហើយជាប្រភេទ mono 24 bit បានហើយបាទអូខេហើយធ្វើការអូខេម្ដងទៀតបាទឥឡូវយើងទៅមើលសាច់ភ្លេងបាទដែលយើង save មិញបាទសម្ពាធបាទគឺមួយនេះអត់ពាក្យប៉ុណ្ណេះយើងលុបចេញទៅបាទយើងយកជាប្រភេទ AVI បាទ30 MB បាទសំឡេងឡើងស្ងាត់ល្អបាទអត់មានផ្លូវស្នេហ៍ដែលខំពូពីដើរដល់ចំណុចវង្វេងធ្វើដំណើរតែឯងគេមិនដែលខ្វល់តស៊ូលះបង់គ្រប់យ៉ាងហត់ណាស់ខ្ញុំទទួលស្គាល់ហេតុផលខ្លួននាងសំខាន់លើគ្រប់វ័យបាទអូខេឥឡូវយើងសម្រេចសាច់ភ្លេងអាសាច់ចម្រៀងច្រៀងហើយយើងអាចយកសំឡេងរបស់យើងនឹងយកទៅបញ្ចូលជាមួយនឹងភ្លេងបានបាទក្រោយបញ្ចូលនឹងភ្លេងអ្នកទាំងអស់គ្នានឹងស្ដាប់ឃើញថាអេមមកអញ្ចឹងរងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទសម្រាប់ថ្ងៃនេះមានការចែករំលែកតែប៉ុណ្្នឹងទេបាទសូមអរគុណសម្រាប់ការតាមដានក៏ដូចជាចូលចិត្តទស្សនានៅរបៀបច្នៃប្រឌិតបាទ Studio Micro ច្នៃបាទសូមអរគុណ